降り出す降り出すមានន័យថាចាប់ផ្ដើមធ្លាក់ភ្លៀងឬក៏ព្រិល皆さんこんにちはសួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះពួកខ្ញុំនឹងសិក្សាអំពីពាក្យ JLPT N4 បន្ថែមទៀតទាំងអស់គ្នានៅខាងចុងវីដេអូខ្ញុំនឹងមានកូនតេស្តតូចមួយដើម្បីសាកល្បងការចងចាំរបស់អ្នកទាំងអស់គ្នាថាតើអ្នកទាំងអស់គ្នាបានចងចាំនៅពាក្យដែលបានរៀននៅថ្ងៃនេះដែរឬទេបើអ្នកទាំងអស់គ្នាចូលចិត្តវីដេអូនេះសូមជួយចុច like និង subscribe ជើងរបស់ខ្ញុំផងでは早速始めましょうតើកុំឲ្យខាងយើងចាប់ផ្ដើមទាំងអស់គ្នាពាក្យរបស់យើងទី1នៅថ្ងៃនេះគឺ announcer មានន័យថាអ្នកប្រកាសអញ្ចឹងពី announcer នេះគឺយើងប្រើបានទាំងអស់អ្នកឲ្យតែអ្នកដែលគាត់កាន់មេក្រូគាត់ប្រកាសអីគេមួយឧទាហរណ៍ថាគាត់ប្រកាសព័ត៌មានឬក៏គាត់ប្រកាសពីអីគេមួយនៅតាមផ្លូវសាធារណៈអីក៏ដោយគឺយើងអាចនិយាយថា announcer បានដែរですねឲ្យតែគាត់កាន់មេក្រូនិយាយเนาะអញ្ចឹងយើងទៅរៀនអានទាំងអស់គ្នា announcer មានន័យថាអ្នកប្រកាសចុះយើងទៅមើលពាក្យបន្ទាប់ Anna មានន័យថាដូចនេះឬក៏អញ្ចឹងពាក្យ Anna នឹងតែយើងប្រើបែបម៉េចណាគឺយើងអាចនិយាយថា Anna koi មានន័យថាទង្វើបែបនេះឬក៏ទង្វើអញ្ចឹងឬក៏ទង្វើដូចនេះនេះគឺយើងប្រើ Anna នេះហើយបូកជាមួយនឹងនាមនៅខាងក្រោយនេះអញ្ចឹង Anna koi យើងបូក koi នេះមានន័យថាទង្វើですねអញ្ចឹងយើងថា Anna koi មានន័យថាទង្វើបែបនេះឬក៏ទង្វើដូចនេះនេះគឺយើងចង់បញ្ជាក់ថាទង្វើបែបនេះគឺមិនត្រឹមត្រូវទេអីអញ្ចឹងគឺយើងប្រើ Anna នឹងឯងនេះអញ្ចឹងយើងអាច Anna ikata ក៏បានដែរ Anna ikata មានថារបៀបនិយាយបែបនេះឬក៏ការនិយាយស្ដីបែបនេះយើងអាចនិយាយបែបហ្នឹងនេះគឺយើងប្រើ Anna នឹងឯងเนาะចុះយើងរៀនអានទាំងអស់គ្នា Anna មានន័យថាដូចនេះឬក៏អញ្ចឹងចុះយើងទៅមើលពាក្យបន្ទាប់ Anzen មានន័យថាសន្តិសុខឬក៏សុវត្ថិភាពអញ្ចឹងនៅពេលដែលយើងចង់និយាយថាកន្លែងណាមានសុវត្ថិភាពគឺយើងអាចប្រើពាក្យ Anzen នឹងឯងเนาะឬក៏យើងអាចនិយាយថាយើងមានសុវត្ថិភាពហើយយើងរួចផុតពីគ្រោះថ្នាក់ហើយនេះគឺយើងអាចប្រើពាក្យ Anzen នឹងបានដែរですねចឹងយើងទៅរៀនអានទាំងអស់គ្នា Anzen មានន័យថាសន្តិសុខឬក៏សុវត្ថិភាពចឹងយើងមើលពាក្យបន្ទាប់ Budo មានន័យថាផ្លែទំពាំងបាយជូរចឹងយើងអាចនិយាយថា Budo ga suki desu មានន័យថាខ្ញុំចូលចិត្តផ្លែទំពាំងបាយជូរเนาะចុះយើងទៅរៀនអានទាំងអស់គ្នា Budo មានន័យថាផ្លែទំពាំងបាយជូរចឹងកន្លែងនេះខ្ញុំបញ្ជាក់បន្តិចពេលដែលយើងអានយើងត្រូវអូសសំឡេងเนาะមិនមែនអានថា Budo ទេគឺ Budo នេះគឺយើងរៀងអូស do នៅរៀងវែងនេះដោយសារតែកន្លែងនេះគឺមានដកហើយមានអញ្ចឹងយើងត្រូវតែភ្ជាប់គ្នាតែម្ដងเนาะចុះយើងទៅមើលពាក្យបន្ទាប់ Bunka មានន័យថាវប្បធម៌អញ្ចឹងយើងអាចនិយាយថា Mezurashi bunka មានន័យថាវប្បធម៌ដ៏ចម្លែកនេះពាក្យថា Mezurashi នេះគឺជាគុណនាម i មានន័យថាដ៏ចម្លែកですねគឺប្លែកខុសពីគេអាហ្នឹងគេហៅថា Mezurashi ですねដែលកម្រមានយើងចង់និយាយអញ្ចឹងណាអញ្ចឹង bunka គឺមានន័យថាវប្បធម៌ណាចឹងយើងទៅរៀនអានទាំងអស់គ្នា bunka មានន័យថាវប្បធម៌ចឹងយើងទៅមើលពាក្យបន្ទាប់ bunpo មានន័យថាវេយ្យាករណ៍អញ្ចឹងចំពោះពាក្យ bunpo គឺយើងអានត្រូវអូសសំឡេងដូចគ្នាដែរណាគឺយើងអូសសំឡេងកន្លែង po យើងអានថា bunpo ទេយើងអានថា bunpo អញ្ចឹង po យើងរៀងអូសឲ្យរៀងវែងបន្តិចเนาะកុំវែងពេកគ្រាន់តែថាវែងល្មមតែបើយើងអាន po ទៅទេគឺខុសហើយเนาะអញ្ចឹងយើងត្រូវអានថា bunpo អញ្ចឹងយើងត្រូវអានទាំងអស់គ្នា bunpo
ពោប៊ឺនពោប៊ឺនពោមានន័យថាវេយ្យាករណ៍ចុះលេងទៅមើលពាក្យបន្ទាប់力力មានន័យថាកម្លាំងឬក៏ថាមពលយើងនិយាយថា力がないមានន័យថាអត់មានកម្លាំងដូច្នេះដូចយើងលហិតលហើយយើងអស់កម្លាំងយើងអាចនិយាយថា力がないយើងអាចនិយាយបែបហ្នឹងនេះគឺប្រើពាក្យ力ហ្នឹងគាត់ទៅពាក្យ力ហ្នឹងគឺវាអាចបកបានច្រើនเนาะមិនមែនមានតែប៉ុណ្្នឹងឯងគឺវាអាចបកបានផ្សេងអាស្រ័យទៅលើប្រយោគដែលគេនិយាយដូច្នេះគឺយើងត្រូវមើលតាមហ្នឹងเนาะថាតើគេចង់មានន័យបែបម៉េចវាអាចបកផ្សេងយើងអាចបកថាថាមពលក៏បានដែរដូច្នេះអញ្ចឹងយើងត្រូវរៀនអានទាំងអស់គ្នា力មានន័យថាកម្លាំងឬក៏ថាមពលអញ្ចឹងយើងមើលពាក្យបន្ទាប់大事មានន័យថាសំខាន់ឬក៏ចម្បងណារបស់អីគេមួយដែលចម្បងឬក៏សំខាន់ហ្នឹងឯងនោះគឺយើងប្រើពាក្យ大事ですねអញ្ចឹងយើងត្រូវរៀនអានទាំងអស់គ្នា大事មានន័យថាសំខាន់ឬក៏ចម្បងអញ្ចឹងយើងទៅមើលពាក្យបន្ទាប់動物園មានន័យថាសួនសត្វយើងនិយាយថា動物園に行きたいមានន័យថាខ្ញុំចង់ទៅសួនសត្វណាអញ្ចឹងចំពោះពាក្យ動物園ហ្នឹងគឺដូចគ្នាដែរនៅពេលដែលយើងអានយើងត្រូវអូសសំឡេងកន្លែងដូដូច្នេះព្រោះដូគឺវាមានដូហើយនឹងអញ្ចឹងយើងត្រូវអានវារៀងវែងណាដូមិនមែនដូទេអញ្ចឹងយើងត្រូវអានទាំងអស់គ្នា動物園មានន័យថាសួនសត្វអញ្ចឹងយើងទៅមើលពាក្យបន្ទាប់道具គឺមានន័យថាឧបករណ៍ឬក៏សម្ភារៈឬក៏ប្រដាប់ប្រដាអញ្ចឹងយើងអាចនិយាយថា道具を買いたいមានន័យថាខ្ញុំចង់ទិញឧបករណ៍ណាយើងអាចនិយាយថាឧបករណ៍អីក៏ដោយដែរយើងបានបញ្ជាក់ទេយើងចង់និយាយថាយើងទិញឧបករណ៍អីគេផ្សេងឬក៏សម្ភារៈផ្សេងអញ្ចឹងទៅតែបើសិនជាយើងចង់បញ្ជាក់ថាយើងទិញអីគេយើងដាក់នៅខាងមុខនេះមកបូកជាមួយនឹង道具នឹងទៅគឺមានន័យថាយើងចង់ទិញឧបករណ៍របស់មួយហ្នឹងណាឧបករណ៍មួយហ្នឹងเนาะអញ្ចឹងយើងទៅរៀនអានទាំងអស់គ្នា道具មានន័យថាឧបករណ៍ឬក៏សម្ភារៈចុះយើងទៅមើលពាក្យបន្ទាប់船មានន័យថាកប៉ាល់អញ្ចឹងអ្នកនរគ្នាស្គាល់ហើយកប៉ាល់ដែលធំហ្នឹងគឺក្នុងភាសាជប៉ុនគេហៅថា船អញ្ចឹងយើងទៅរៀនអានទាំងអស់គ្នា船មានន័យថាកប៉ាល់អញ្ចឹងយើងទៅមើលពាក្យបន្ទាប់振り出すមានន័យថាចាប់ផ្ដើមធ្លាក់កន្លែងនេះយើងចង់និយាយថាចាប់ផ្ដើមធ្លាក់ភ្លៀងឬក៏ព្រិលណានៅពេលដែលវាចាប់ផ្ដើមធ្លាក់ភ្លៀងឬក៏ព្រិលយើងអាចនិយាយថា振り出すហ្នឹងណាប៉ុន្តែយើងត្រូវមានពាក្យពីមុខទៀតគឺយើងនិយាយថា雨が降り出すមានន័យថាចាប់ផ្ដើមភ្លៀងណាតែបើយើងចង់និយាយថាចាប់ផ្ដើមធ្លាក់ព្រិលយើងអាចនិយាយថា雪が降り出すមានន័យថាចាប់ផ្ដើមធ្លាក់ព្រិលเนาะអញ្ចឹងយើងទៅរៀនអានទាំងអស់គ្នា降り出すមានន័យថាចាប់ផ្ដើមធ្លាក់ភ្លៀងឬក៏ព្រិលចុះយើងទៅមើលពាក្យបន្ទាប់布団មានន័យថាពូកបែបជប៉ុនអញ្ចឹងអ្នកនរគ្នាចង់ដឹងថាហ្វូតុងនោះគឺជាអ្វីអ្នកនរគ្នាអាច search ក្នុង Google មើលទៅគឺវាបែបពូកស្ដើងគេក្រាដេកប៉ុន្តែគេអាចបត់បាននៅពេលគេគេងហើយគេអាចលមូលវាទុកទៅដើម្បីកុំឲ្យវាឆ្អៀតកន្លែងអាហ្នឹងគេហៅថាហ្វូតុនដូច្នេះគឺពូកបែបជប៉ុនឬក៏យើងអាចហៅថាហ្វូតុងក៏បានដែរគឺគេអាចស្ដាប់បានដូច្នេះអញ្ចឹងឥឡូវទៅរៀនអានទាំងអស់គ្នាហ្វូតុងមានន័យថាពូកបែបជប៉ុន
ចឹងឡើងទៅមើលពីបន្ត garas garas មានន័យថាកញ្ចក់ឬក៏កែវណាចឹងជាប្រភេទឲ្យតែកញ្ចក់ប្រភេទកែវគឺយើងហៅថា garas នឹងឯងនោះចឹងឡើងទៅរៀនអានទាំងអស់គ្នា garas មានន័យថាកញ្ចក់ឬក៏កែវអញ្ចឹងឡើងទៅមើលពាក្យចុងក្រោយរបស់យើង gaining មានន័យថាមូលហេតុអញ្ចឹង gaining នេះគឺយើងប្រើនៅពេលណាឧទាហរណ៍ថាយើងចង់ដឹងពីហេតុផលអីគេមួយអញ្ចឹងយើងសួរនាំគេថាមិនបានរឿងនឹងកើតមានឡើងអញ្ចឹងយើងចង់សួររក gaining នឹងឯងយើងចង់សួររកមូលហេតុហេតុអ្វីបានមានរឿងនឹងកើតឡើងណាគឺ gaining ですねគឺយើងប្រើពាក្យ gaining នឹងឯងអញ្ចឹងឥឡូវយើងទៅរៀនអានទាំងអស់គ្នា gaining មានន័យថាមូលហេតុいかがでしたかយ៉ាងម៉េចអ្នកទាំងអស់គ្នាចំពោះមេរៀនថ្ងៃនេះជាងខ្ញុំសង្ឃឹមថាអ្នកទាំងអស់គ្នានឹងអាចចងចាំពីដែលបានរៀនថ្ងៃនេះហើយយកវាទៅប្រើប្រាស់ដោយខ្លួនឯងឥឡូវដើម្បីដឹងថាតើអ្នកទាំងអស់គ្នាបានចងចាំហើយឬនៅយើងនឹងសាកល្បងធ្វើតេស្តទាំងអស់គ្នាចំពោះតេស្តនេះខ្ញុំនឹងចេញជាភាសាជប៉ុនហើយអ្នកទាំងអស់គ្នារៀនអានហើយនឹងបកប្រែជាភាសាខ្មែរដោយខ្លួនឯងខ្ញុំនឹងទុកពេល3វិនាទីឲ្យអ្នកទាំងអស់គ្នាដើម្បីអានហើយនឹងបកប្រែឥឡូវចាប់ផ្ដើមទាំងអស់គ្នាយ៉ាងម៉េចអ្នកទាំងអស់គ្នាតើអ្នកទាំងអស់គ្នាឆ្លើយត្រូវទាំងអស់ហើយឬនៅបើអ្នកទាំងអស់គ្នាឆ្លើយត្រូវទាំងអស់មានន័យថាអ្នកទាំងអស់គ្នាបានចងចាំអ្វីដែលបានរៀននៅថ្ងៃនេះរួចហើយចំពោះអ្នកដែលមិនទាន់ឆ្លើយត្រូវអ្នកទាំងអស់គ្នាអាចត្រឡប់ទៅមើលវីដេអូនឹងឡើងវិញហើយត្រឡប់មកធ្វើតេស្តម្ដងទៀតដើម្បីឲ្យកាន់តែចាប់ចាំពាក្យទាំងអស់នេះそれではまた次回の動画でお会いしましょうご清聴いただきありがとうございましたអរគុណសម្រាប់ការតាមដានមកអ្នកទាំងអស់គ្នាជួបគ្នានៅវីដេអូវគ្គក្រោយទៀតបាយ